បាទជំរាបសួរពុកម៉ែបងប្អូននៅថ្ងៃនេះដែរខ្ញុំបាននឹងធ្វើការណែនាំអំពីគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីដែលផ្សំឡើងអំពីធម្មជាតិ 100% គ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះផងដែរគឺមានគុណភាពល្អលេខ1ក្នុងការព្យាបាលជំងឺឈឺរ៉ាំរ៉ៃយ៉ាងមានប្រសិទ្ធភាពដូចជាជំងឺឡើងជាតិអាស៊ីតដែលមានអាការៈឈឺចង្កេះឈឺជង្គង់ឈឺស្មាចុកហើមឈឺក្រញាំដៃឈឺក្រញាំជើងឈឺសាច់ដុំរមួលក្រពើនិងជំងឺចិត្តស្លាប់មួយចំហៀងខ្លួនផងដែររួមទាំងជំងឺសរសៃកប់សរសៃគៀបសរសៃជំងឺតម្រងនោមឈឺសន្លាក់និងជួយរក្សាជាតិស្ករពុកម៉ែបងប្អូនដែលមានជំងឺទឹកនោមផ្អែមឲ្យមានលំនឹងចំពោះគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះមួយកំប៉ុងមានចំនួន60គ្រាប់គឺបងប្អូនអ្នកគ្នាលេបមួយថ្ងៃចំនួន4គ្រាប់ព្រឹក2គ្រាប់ក្រោយពេលបាយរួចនិងល្ងាច2គ្រាប់ទៀតក្រោយពេលបាយរួចដូចគ្នាបើសិនជាពុកម៉ែបងប្អូនដែលធ្លាប់មានជំងឺដូចខាងលើនេះហើយធ្លាប់ប្រើថ្នាំពេទ្យក៏ដូចជាថ្នាំផ្សេងទៀតមិនមានប្រសិទ្ធភាពនោះសូមមេត្តាងាកមកប្រើនៅគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះពិតជាមិនខកបំណងទេហើយគ្រាប់ម្សៅយិនសិនម៉ាឡេស៊ីនេះគឺបងប្អូនទាំងអស់គ្នាអាចដឹងអំពីប្រសិទ្ធភាពរបស់វាក្នុងរយៈពេល3ថ្ងៃទៅ1សប្តាហ៍តែប៉ុណ្ណោះបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ក៏ដូចជាចង់សួរនៅព័ត៌មានបន្ថែមសូមមេត្តាតាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះក៏ដូចជាមាននៅក្នុងចំណងជើងឬក៏ឆាតចូល Page ដើម្បីសួរព័ត៌មានដើម្បីប្រឹក្សាយោបល់បន្ថែមតាក់ទងទៅនឹងជំងឺរបស់បងប្អូនទាំងអស់គ្នាសូមអរគុណសូមគោរពលា